រងអីក៏បានរងតូចក៏បានអស់ឆៅក៏បានរងធំក៏បាន មកទឹកក៏បានទៀត បានអីក៏បាន ជួយកន្លងរូបណា ឌីងរុំ អេយ៉ា មិនចង់ប៉ាណាបើសិនជាប៉ា បើសិនជាប៉ះតែសុំយើនេះមក51ឯងហ៎ទៅសោះស្អាតមែនស្មីឈ្មោះវាយនៅ នៅមក ហ៎ នៅ នៅឯងខ្ញុំហើយនៅមកជុំវិញអត់តាន់ចាប់ឈ្មោះបានវាយឯង នៅបង នៅចឹងថាមកវិញលេងនៅបាយ័នឯណា ឡើយដកចុះចឹង អត់ទៀត បាទបានមកគាត់គាត់រវល់ មិនបានដល់ចេញ គេរវល់បង ណាគេរវល់ ឌីងរុំ ខ្ញុំមិនថាយើងលើកថ្ងៃទៀតណា បាទ ថ្ងៃណាទៅមិនដឹងឯង នៅអត់មានឈ្មោះ អត់តមានឈ្មោះណា បាទ តែបើថាបាសទីមរុំមិនដែរ ល្អមើលបាច់ដូចគ្នា អត់ដូចគ្នា បាទ បើថាចង់លេងមួយនេះលេងលក្ខណៈមិនដែរមិន មិនមិនតែបើបើសិនជាលេងលេងមួយស្មើបណ្ដោយទៅឆាប់ឈ្នះឆាប់ចាញ់បុកមកលេងជុំលេងមកតុនអញ្ចឹងទៅវាបាក់ជុំជាមួយឈឺខ្លួនអញ្ចឹងទៅយើងអត់ដឹងជុំប៉ះគួតរងអីក៏បានហើយមិនទឹកក៏បានដែរគាត់បើសុំបើសិនជាបានជួបសុំគួតខ្សែក្រវ៉ាត់មកបើតើមានខ្សែក្រវ៉ាត់ពាក់គាត់គាត់មានខ្ញុំគាត់មាន ដាក់មួយនៅកដាល មួយកដាលដែរ លេងកង រងអីក៏បានរងតូចក៏បានអស់ឆៅក៏បានរងធំក៏បាន មកទឹកក៏បានទៀត បានអីក៏បាន ជួយកន្លងរូបណា ឌីងរុំ អេយ៉ា មិនចង់ប៉ាណាបើសិនជាប៉ះ បើសិនជាប៉ះតែវាយើងត្រូវតែប៉ះហើយតែវាលើកថ្ងៃទៀត បាទ បាទលើមានពាក្យនិយាយទៅកាន់បងប្អូនអ្នកគ្រប់ត្រូល អឺសម្រាប់ខ្ញុំអឺអឺសម្រាប់ខ្ញុំអឺជួយគ្រប់គ្រងខ្ញុំបាននោះបាទ អឺឥឡូវអត់តមានឈ្មោះបាយមែនតើមែនលេងលេ ឡើ ង យតើមានទេក្តារខៀនតើមានជួដាក់ស្វ័យបើណៃនេះ នេះអូយ នេះមើលមាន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  អត់អូពីរអ្នកនេះហាមួយអត់មានទេណា ទៀតទីណាតោ ពីរអ្នកតង់ហាមួយដូចគ្នា បាទ អត់តមានទេបាទអរគុណច្រើនរស្មីគុណខ្មែរ